អារនសុស្ដ័យទស្សនកិច្ចជននឹងប្រិមត្តសាព័រមានកូត្រា গন ជាទីមត្រីថ្ងៃនេះថ្ងៃច័ន្ទ15រោចខែពិសាតឆ្នាំខាចត្វាស័កពសករាជ2566ត្រឹមថ្ងៃទី30ខែឧសភាឆ្នាំ2022ខ្ញុំបាទក៏សុផរិតជូនជំត្តការព័រមានដោយតទៅព័រមានជាតិសំដេចក្រឡាហោមសខេងជួបសំណេះសំណាលជាមួយថ្នាក់ដឹកនាំនិងសមាជិកសមាជិកា គណៈកម្មាធិការគណបកប្រជាជនកម្ពុជាកូ27នៅវិមាន7មករារដ្ឋបាលខេត្តកំពង់ចាមក្រុងរៀបចំពិធីអបិសេតរូបសំណាកព្រះអិនគុងលើដំរីអៃរវ័ននេះពេឆាប់ៗខាងមុខនេះតំណាងនាយឧត្តមសេនីយ៍ហេងប៊ុនហៀងសម្ផតផ្លូវមួយខ្សែប្រវែង2550ម៉ែត្រនៅក្រុងបាវិតនិងបើការដ្ឋានជួសជុលផ្លូវលំមួយខ្សែប្រវែង2700ម៉ែត្រនៅស្រុកស្វាយទាបពរមាន ត្រជាក់អង់ឡេរុស្ស៊ីបញ្ជូនរថក្រោះមានអាយុកាល50ឆ្នាំទៅធ្វើសង្គ្រាមនៅអ៊ុយក្រែនរុស្ស៊ីនៅតែផ្គត់ផ្គង់អ៊ូស្មានគេះដល់អឺរ៉ុបដល់ដែរសេវាកម្មដ៏ពេញនិយមរបស់ប្រទេសកូរ៉េដែលព្យាបាលនឹងថែរក្សាសម្រស់ដោយ V Handmade អ្នកឯកទេសស្បែកលោកអ្នកធានាលឺស្បែកមុខគ្រប់ប្រភេទដ៏មានប្រសិទ្ធភាព100% V Handmade មានម៉ាស៊ីន High-frequency ស្បែកមុខនិងព្យាបាលរបៀប POP នឹងថ្នាំមុខវាងមុខពីប្រទេសកូរ៉េដែលមានទូរនីតិធ្វើឲ្យស្បែកមុខលោកអ្នកសរភ្លឺរលោងដោយធម្មជាតិចង់បានភាពស្អាតស្អាតគំពេញ មួយវីហែនមេតទូរស័ព្ទលេខ070 855 730 096 63ដើម81 89 099 91 81 87បរមេនជាតិសម្ដេចត្រឡាវហោមសកេងជូបសំណេះសម្ណារជាមួយថ្នាក់ដឹកនាំនិងសមាជិកសមាជិកាគណៈបកប្រជាជនកម្ពុជាក27នៅវិមាន7មករា សម្ដេចក្រឡាហោមសកេញអនុប្រធានគណៈបព្វប្រជាជនកម្ពុជានិងជាប្រធានក្រុមការងារគណៈបព្វប្រជាជនកម្ពុជាខេត្តព្រៃវែងនិងបាត់ដំបងនៅព្រឹកថ្ងៃសៅរ៍ថ្ងៃទី29ខែឧសភាឆ្នាំ2022បានអញ្ជើញជួបសំណេះសំណាលជាមួយថ្នាក់ដឹកនាំសមាជិកសមាជិកាគណៈកម្មាធិការគណៈបព្វប្រជាជនកម្ពុជាក27នៅវិមាន7មករានៃទីស្ដិន័កាកណ្ដាលគណៈបព្វប្រជាជនកម្ពុជាកម្មវិធីនេះមានការអញ្ជើញចូលរួមពីអស់លោកលោកស្រីជាថ្នាក់ដឹកនាំនិងសមាជិកគណៈ កម្មាធិការក27គណៈសាខាបកចំណោះគណៈចលនាយុវជនគណៈបកក27សមាជិកសមាជិកានៃគណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាក27ដែលមានតួនាទីចាប់ពីថ្នាក់ប្រធាននាយកដ្ឋានឡើងសម្តេចក្រឡាហមសកេញបានមានប្រសាសន៍វីរំល័យខ្ពស់ចំពោះថ្នាក់ដឹកនាំនិងសមាជិកសមាជិកាគណៈកម្មាធិការគណៈបកក27ទាំងអស់ដែលបានយកអស់កម្លាំងកាយចិត្តលះបង់ពេលវេលាប្រាជ្ញាស្មារតីនិងធនធានរួបរួមសាមគ្គីគ្នាចោះ ទៅបំពេញការងារគណៈបក27ទាំងក្នុងការងារគណៈបកក្រមការងាររីរដ្ឋាភិบาลនិងកិច្ចការសណុលនៃអគ្គនាយកដ្ឋាននិងអង្គភាពនានានៅกระทรวงមហាផ្ទៃ រេកាដឹកខ្ញុំបាទមេងហុងហាន់ស៊ីជាប្រភេទម្សៅផាត់នាំចូលពីប្រទេសអ៊ីតាលីម៉ាត់ល្អិតជាម្សៅធម្មតាដល់ទៅ2ដងត្រឹមតែ10មីក្រុងផលិតនៅរោងចក្រលំដាប់ទី1លើពិភពលោកមាន UV ការពារកម្ដៅថ្ងៃມັນធ្វើឲ្យឡៅរូលកន្តੂរមាស់ធ្វើឲ្យផ្ទៃមុខម៉ាត់រលោងម៉ាត់ខៃបែបធម្មជាតិទន់នឹងតឹងទៅតក៏មិនមានបញ្ហាជួយបတ်បាំងស្នាមມັນឲ្យកក់ມັນប្រតាក់ມັນឡាងខ្លាញ់បរមជ្ឈិត្ររដ្ឋបាលខេត្តកំពង់ចាមក្រុងរៀបចំពិធីអបិសែករੂកសម្ណាក់ប្រិអិនគង់លើដំរី អៃរវ័ននីពេឆាប់ឆាប់ខាងមុខនេះរੂគសម្ណាក់ព្រះអិនកងលើដំរីអៃរវ័នដែលជាការបដុយផ្ដាំកសាងដោយលោកអ៊ុនចាន់ដាអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមនិងលោកឃ្លួតផនប្រធានក្រុមប្រឹក្សាខេត្តនឹងបានយោមកតំកល់នៅលើសួនច្បារមាត់តន្លេក្នុងសង្កាត់កំពង់ចាមក្រុងកំពង់ចាមហើយរដ្ឋបាលខេត្តក្រុងនឹងធ្វើពិធីអបិសែកនីពេឆាប់ឆាប់ខាងមុខនេះនេះបើយោងតាមប្រពုហព័ត៌មានពីរដ្ឋបាលខេត្តកំពង់ចាមសូមជម្រាបថាលោកអ៊ុនចាន់ដាអភិបាលខេត្ត កាលពីថ្ងៃទី28ខែឧសភាឆ្នាំ2022បានដឹកនាំមន្ត្រីអង្គភាពជុំវិញខេត្តអាញាធមូលដ្ឋាននិងមន្ត្រីបេច្ឆាការទេសអញ្ជើញចូលពិនិត្យទីតាំងដែលផ្ទាល់ដើម្បីធ្វើការរៀបចំប្រារព្ធពិធីអបិសែករូបសំណាកខាងលើទៅតាមប្រប័យនីដពោផង់របស់ក្មែយើងតាមប្រសាះលើកឡើងរបស់លោកអ៊ុនចន្ទដាអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមអំពីប្រវត្តិនៃបដិមាព្រៃអណ្គងលើដំរីអៃរវ័នគឺត្រូវបានសិក្សាដោយផ្នែកលើមូលដ្ឋាននីតិរចនាប័តចម្លាក់ នៅក្នុងរចនាប័ទ្មខ្មែរបរាននឹងធ្វើការសំយោគរចនាប័ទ្ម៣បញ្ចូលគ្នា1បថបាពួន2បថអង្គោនិង3បថបាយ័នចំណែកបដិមាព្រះអិនត្រូវបានសិក្សាដោយកំណត់ទម្រង់អេរិយាប័តសន្តិភាពឆ្នេះចំមាំងតំណាងឲ្យសេចក្តីដឹកគុនចំពោះសន្តិភាពគឺបច្ចបានភាពនៃប្ររាជិនាចកកម្ពុជាក្រោមការដឹកនាំរកខ្ពង់ខ្ពស់នៃសម្តេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាទទួលបានសុខសន្តិភាពបរិបូរណ៍ រីកាយកដល់ខ្ញុំបាទពិសិដ្ឋស្នាដៃនារីខ្មែរសាលុនជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តបរិមានជីវិតតំណាងនាយឧត្តមសណី ហ៊ីងមុនហៀងសម្ពោធផ្លូវមួយខ្សែប្រវែង2550ម៉ែត្រនៅក្នុងក្រុងបវរនិងបើការដ្ឋាភិបាលជួសជុលផ្លូវលំមួយខ្សែប្រវែង2700ម៉ែត្រនៅស្រុកស្វាយទាបលោកឧត្តមសណៃឯកយិនចាន់ធួនជំនួយការផ្ទាល់សម្ដេចនាយករដ្ឋមន្ត្រីនិងជាតំណាងលោកឧត្តមសណៃកិត្តិបណ្ឌិតហ៊ីងមុនហៀងនាយករងខុទ្ទកាល័យសម្ដេចនាយករដ្ឋមន្ត្រីនាព្រឹកថ្ងៃទី29ខែឧសភាឆ្នាំ2022សម្ពោធដាក់ឲ្យប្រារព្ធផ្លូវលំចំនួនមួយខ្សែប្រវែង2 550ម៉ែត្រចូលទៅការភូមិថ្ណោតតឹងសង្កាត់ច្រកម៉តិក្រុងបវັດខេត្តស្វាយរៀងនៅបន្តប្រកាសបើការដ្ឋានសាំងសងផ្លូវមួយខ្សែទៀតប្រវែង2700ម៉ែត្រនៅភូមិថ្្លុកព្រិញឃុំប៉ប៉ែតស្រុកស្វាយទាបខេត្តស្វាយរៀងក្នុងឱកាសនោះក៏មានការចូលរួមពីសម្ដេចលោកលឹមសៀងហេញអភិបាលក្រុងបវັດលោកនាយករដ្ឋបាលសាលាក្រុងចៅសង្កាត់ច្រកម៉តិលោកមេឃុំប៉ប៉ែតស្មានឃុំនិងមន្ត្រីដែលពាក់ព័ន្ធជាច្រើនណាស់លោកនាយឧត្តមសេនីយ៍ឯកយិនចាន់ធួនបាន ថាដោយមានការសំណុំពោពីព្រះសង្ឃអាចារ្យគណៈកម្មការវត្តប្រជាពលរដ្ឋរស់នៅក្នុងភូមិថ្្លុកព្រិញឃុំពពែតស្រុកស្វាយទាបខេត្តស្វាយរៀងនិងដោយអនុវត្តតាមអនុសាសរបស់សម្តេចឯកជោនិងសម្តេចកតេប្រតិបត្តិបណ្ឌិតប៊ុនរនីហ៊ុនសែនលោកនាយឥដាំស្នៃកតេបណ្ឌិតហេងមុនហៀងនាយយោរងខុទ្ទកាឡាយសម្តេចឯកជោនាយយោរដ្ឋមន្ត្រីនិងលោកស្រីប៉ែនចាន់នីបានមកជាឲ្យលោកឥដាំស្នៃឯកយិនចាន់ធួននិងលោកស្រីចមមកសំពោតផ្លូវមួយខ្សែស្ថិតក្នុងសង្កាត់ច្រក ក្រុងបាវិតបានប្រកាសបើកការដ្ឋានជួសជុលផ្លូវលំចំនួន1ខ្សែបន្ថែមទៀតដែលមានការខូចខាតទាំងស្រុងប្រវែង2700ម៉ែត្រស្ថិតនៅក្នុងភូមិធ្លុកព្រិញឃុំបពែតស្រុកស្វាយទៀតខេត្តស្វាយរៀងលោកយិនចាន់ធួនបានពំនាំការផ្តាមផ្ញើសួរសុខទុក្ខពីសំណាក់ដីជូនិងសំណាច់គតិប្រពណ្ឌិតព្រមទាំងលោកនាយឧត្តមសេនីយ៍ហ៊ីងមុនហៀងនិងលោកស្រីប៉ែនចានីផងដែរលោកឧត្តមសេនីយ៍ឯកយិនចាន់ធួនបានបានផ្ដាំផ្ញើនិងសំណូមពរដល់ប្រជាពលរដ្ឋទាំងអស់ដែលប្រារព្ធផ្លូវនេះសូមមេត្តាជួយថែ សាសហើយបានល្អប្រើប្រាស់បានយូរអង្វែងព្រោះនេះជាផលប្រយោជន៍រួមរបស់ប្រជាពលរដ្ឋទាំងអស់គ្នារីករាយដល់ខ្ញុំបាទពិសេសព្រះវត្តកូមានសេវាកម្មដូចជាបន្ទប់ស្នាក់នៅទំនើបបម្រើសេវាមហោពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចមហោផ្នែកខ្មែរអាស៊ីនិងអឺរ៉ុបមានអង្គហែលទឹកផ្សារនិងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូសុខភាពប្រជាធិបតីខ្មែរក្រេបទឹកឃុំទទួលទានស្រាសម្បាញនាថ្ងៃព្រះលិចនៅវាលស្ដែង បដិស្ថានរដ្ឋការិយគ្រប់អតីតជនចម្រោះចិត្តសាមានអាសយដ្ឋានផ្ទះលេខ21ភូមិបុរាណនៃភូមិវត្តកោក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ01755377ព័រមីនអន្តរជាតិអង់គ្លេសរុស្ស៊ីបញ្ជូនរថក្រោះមានអាយុកាល50ឆ្នាំទៅធ្វើសង្គ្រាមនៅអ៊ុយក្រែនក្រសួងការបរទេសអង់គ្លេសបានដកស្រង់ព័ត៌មានចារកម្មដែលបានឲ្យដឹងថាក្រសួងការបរទេសរុស្ស៊ីបានបញ្ជូនរថក្រោះមានអាយុកាល50ឆ្នាំប្រភេទ T62 ទៅធ្វើសង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែន ចំនួនវិញរុស្ស៊ីបានដាក់បញ្ចូលរថក្រោះទំនើបទំនើបនៅក្នុងគ្លាំងវិញសារព័ត៌មាន Business Insider នៅថ្ងៃទី27ខែឧសភាបានដកស្រង់ការប្រកាសពីក្រសួងកាពារជាតិអង់គ្លេសដែលបានបញ្ជាក់ថារុស្ស៊ីបង្ខំចិត្តបញ្ជូនរថក្រោះចាស់មកចូលរួមធ្វើសង្គ្រាមដោយសារតែរងការខូចខាតដោយសារសង្គ្រាមនៅអ៊ុយក្រែនក្រសួងកាពារជាតិរុស្ស៊ីបានបញ្ជាក់ថារថក្រោះសម័យសហភាពសូវៀតងាយរងគ្រោះនិងមិនអាចទប់ទល់ជាមួយអាវុធប្រឆាំងរថក្រោះទំនើបទំនើបនាពេលបច្ចុប្បន្នបានឡើយដូចជាមីស៊ីលនាំផ្លូវ Javelin ដែលអាមេរិកបានផ្ដល់ឲ្យអ៊ុយក្រែនជាដើមព្រមទាំងមីស៊ីលរបស់អង់គ្លេសដែលអាចកំទេចបានទាំងរថក្រោះសម័យទំនើបទៀតផងប្រភពព័ត៌មានពីមន្ត្រីជាន់ខ្ពស់អាមេរិកបង្ហាញឲ្យឃើញថារុស្ស៊ីបានបាត់បង់រថក្រោះដល់ទៅ1000គ្រឿងក្នុងសង្គ្រាមជាមួយអ៊ុយក្រែនក្រៅពីនេះនៅមានឧដ្ឋាភិគាច50គ្រឿងយន្តហោះចម្បាំង30គ្រឿងនិងកំភ្លើងធំ350ដើមរាយការណ៍ដោយខ្ញុំបាទមេងហុង Fancy ជាប្រភេទម្សៅខាត់នាំចូលពីប្រទេសអ៊ីតាលីម៉ាត់ល្អិតជាម្សៅធម្មតាដល់ទៅ2ដងត្រឹមតែ10មីក្រងផលិតនៅរោងចក្រលំដាប់ទី1លើពិភពលោកមាន UV ការពារកម្ដៅថ្ងៃມັນធ្វើឲ្យឡាវរូលកន្ទੂរមាស់ធ្វើឲ្យផ្ទៃមុខម៉ាត់រលោងម៉ាត់ខៃបែបធម្មជាតិធន់នឹងទឹកនិងញឺទូសត្រូវទឹកក៏មិនមានបញ្ហាជួយបិទបាំងស្នាមមិនឲ្យកក់មិនប្រតាក់មិនឡើងខ្លាញ់ព័ត៌មានអន្តរជាតិរុស្ស៊ីនៅតែប្រកតគុកអូស្មန်ហ្គែដល់អឺរ៉ុបដល់ដែលក្រុមហ៊ុនធម្មពលរុស្ស៊ី Gazprom នៅថ្ងៃទី20 9ខែឧសភាបានប្រកាសឲ្យដឹងថាចំនួនអូស្ម៉ាន់ហ្គែបានប្រគតផ្គងទៅឲ្យអឺរ៉ុបតាមច្រកផ្លូវស៊ុតសាប្រទេសអ៊ុក្រែនបានកើកឡើងខ្ពស់ជាងមុននៅថ្ងៃទី29ខែឧសភាគឺបានផ្ដាល់អូស្ម៉ាន់រហូតដល់ទៅ 44 64... ក្បៀស1លានម៉ែតគូបកាលឡើងជាងថ្ងៃទី28ខែឧសភាដែលមាន43ក្បៀស9ម៉ែតគូបសារព័ត៌មានរយទ័របានផ្សាយថាបើទោះបីប្រជុំមុខតានតឹងដាក់គ្នារវាងរុស្ស៊ីនិងអឺរ៉ុបពាក់ពន្ធសង្គ្រាមនៅក្នុងប្រទេសអ៊ុក្រែនក្តីក៏នៅថ្ងៃទី29ខែឧសភាក្រុមហ៊ុន Gazprom បានឲ្យដឹងថាក្រុមហ៊ុននៅតែបន្តប្រគត់ផ្គងធំពលឲ្យអឺរ៉ុបដោយឆ្លងកាត់ប្រទេសអ៊ុក្រែនដ odal ជាមួយគ្នានេះដែរក្រុមហ៊ុន Gazprom បានឲ្យដឹងថាការស្នើសុំបញ្ជូនឧស្ម័ន តាមរបាយការណ៍ផ្លូវសកក្រែនណូខាត្រូវបានភៀកគីអ៊ុក្រែនបដិសេធកាលពីថ្ងៃទី10ខែឧសភាក្រុមហ៊ុនអ៊ុស្មែនហ្គែអ៊ុក្រែន GTSOU បានប្រកាសការផ្អាកគ្រប់គ្រងតាមស្ថានីយ៍សកក្រែនណូខាដោយបញ្ហាមួយចំនួនអ៊ុក្រែនគឺជាទីតាំងកណ្តាលក្នុងការដឹកជញ្ជូនប្រេងពីរុស្ស៊ីទៅអឺរ៉ុបរួមទាំងក្នុងពេលដែររុស្ស៊ីធ្វើសង្គ្រាមនៅអ៊ុក្រែនចាប់ពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2022ផងដែរ រីកើតដល់ខ្ញុំបាទពិសិដ្ឋតាមបីទទួលបានព័ត៌មានថ្មីថ្មីចុងក្រោយតើហេតុការណ៍នឹងច្បាស់លាស់នៅព័ត៌មានជាតិនិងអន្តរជាតិដោយផ្ទល់ទៅកាន់ទូរសាពដៃរបស់លោកអ្នកដោយគ្រាន់តែវាពាកនៅកោត្រៃហ្គនញូនៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការដោនឡូតជាការស្រេច